អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមទាំងអស់គ្នាជាទីមេត្រីនារីកូរ៉េរូបស្រស់ប្រកាសបាត់ម៉ូតូស្កូពីស៊េរីឆ្នាំ2019មួយគ្រឿងនៅមណ្ឌលពេទ្យកាលម៉ែតកាលពីព្រឹកមិញក្រុមគណីប្រហែលជាបានស្គាល់ហើយនារីកូរ៉េរូបស្រស់ម្នាក់ដែលមានឈ្មោះភេកថានារីកូរ៉េដែលធ្លាប់បានបញ្ជូននៅសកម្មភាពមួយចំនួនដែលបានធ្វើឲ្យយើងចាប់អារម្មណ៍គាត់នៅតាមបណ្ដាញសង្គមកណ្ដងមកនេះ គាត់កោជាជនជាតិបរទេសមួយរូបដែលបានរសនៅលើទឹកដីកម្ពុជាយើងនិងចេះនិយាយភាសាជាតិយើងយ៉ាងស្ទាត់ជំនាញផងដែរនោះពេលនេះគាត់កំពុងតែជួបទុកបញ្ហាដោយសារតែបានបាត់ម៉ូតូមួយគ្រឿងកាលពីព្រឹកមិញនេះបើតាមរយៈការបង្ហោះសារខ្លីក្នុងភេងឈ្មោះនារីកូរ៉េរបស់គាត់បានសរសេរឲ្យដឹងថាសួស្ដីបងប្អូនទាំងអស់គ្នា ខ្ញុំជានេរីកូរ៉េថ្ងៃនេះនាងខ្ញុំមានទុកធំមួយដោយបានបាត់ម៉ូតូ Scoopy ឆ្នាំ2019ស្លាកលេខកំពង់ធំ 1M 7593នៅម៉ងប្រហែល7ព្រឹកបាត់ចេញពីម្ដំពេតកលល្មែនអញ្ចឹងបើសិនជាបងប្អូនណាបានឃើញនៅម្ដំណាសូមជួយតេកតងមកពេករបស់ខ្ញុំផងណាសូមដល់ 940121សូមជួយ like និង share ផងចានៅពេលនេះនារីកូរ៉េបានប្រកាសថាបាត់ម៉ូតូមួយគ្រឿងគឺម៉ូតូ Max Scoopy ស៊េរីឆ្នាំ2019ដែលមកទល់នឹងពេលនេះគឺគាត់មិនទាន់បានរកឃើញនោះទេហើយមានស្លាកលេខ 1M 7593បើសិនជាបងប្អូនបានឃើញនៅម្ដងណានោះសូមបងប្អូនអាចទាក់ទងទៅគាត់បានដើម្បីជួយឲ្យគាត់ឆាប់រកម៉ូតូនោះឃើញ ចា៎ហើយតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា